ំរស់ស៊ីដូចឆោនៅដូចចោលួចអញ្ចឹងអូនណាពេលគេមកយើងដកកលឯកកកឹងមើលថាឡានខានមកយើងប្រេវ៉ាន់គ្រប់ទុកចូលគៀនតែពេលគេទៅបាត់យើងរៀបចំលួចទៀតអញ្ចឹងអញ្ចឹងយើងវាខាតបងមួយច្រើនយើងដល់ម៉ោងលួងគាត់មកគាត់មកចាប់ផ្លាកចាប់អីអញ្ចឹងគាត់ថានៅលើផ្លូវគេចាំមួយចាំមួយអញ្ចឹងអ្នកស្រីសឹមផារ៉េតជាអ្នកប្រកបមុខរបរលំហូបអាហារតាមដងផ្លូវជាង13ឆ្នាំមកហើយនៅភូមិចុងខ្នល់ខាងកើតខណ្ឌសែនសុខសង្កាត់ទឹកថ្លារាជធានីភ្នំពេញការងាររស់ប្រឈមច្រើនអូនយើងនឹងຫາព្រៀងຫາខ្ចោលអញ្ចឹងទី1ទី1ទៀតយើងលក់នឹងចាំផ្លូវចង់គេដេញថ្ងៃណាក៏បានអញ្ចឹងណាប៉ុន្តែសារយើងអត់អញ្ចឹងវាយើងទ្រាំពីភាសាខ្មែរថាមុខខែហ่ะពេលគេដេញយើងរត់ទៅពេលយើងគេតបាត់យើងលក់ទៅទៅអញ្ចឹងដេញមួយទឹកម្ដងពីថ្ងៃម្ដងពេលខ្លះសឹងថារាល់ថ្ងៃតែបើយើងបងប្រចាំខែកណ្ដឹងគេយក10ដុល្លារពេលយើងឲ្យគេប៉ុណ្្នឹងហើយហ្នឹងកុំឲ្យតែគេដេញយើងពេលខ្លះនៅតែមានអញ្ចឹងណាគឺថាអ្នកយកផ្សេងទៅអ្នកដែលគេមកចាប់នោះផ្សេងអញ្ចឹងទៅណាមនុស្សវាអត់មុខដូចគ្នាមុខដូរគ្នារហូតអញ្ចឹងបើស៊ីអនាម័យហើយនឹងគេយកដាប់ញាប់ផ្លូវលើកលែងនឹងការយើងដោះដូរថាកុំឲ្យគេរឿងអញ្ចឹងឬមកក៏យើងថាងបើសិនជាថាមានដូចអ្នកធំអ្នកធំគាត់ចុះដើរមកផ្លូវនៅអញ្ចឹងគេប្រាប់អញ្ចឹងណាអូនឲ្យតែគេប្រាប់ប៉ុណ្្នឹងក៏បានហើយយើងកិច្ចអញ្ចឹងណាសុំគេតែប៉ុណ្្នឹងឯងប៉ុណ្្នឹងហ្នឹងគេយកលាក់លួចអូនគេមិនយកបើកមុខណាតាំងពីលោកមកទៅបច្ចុប្បន្នខ្ញុំធ្លាប់គេចាប់ពីដងគាត់និយាយមូលហេតុគាត់ចាប់ទៅទៅមកគេថាគេឲ្យចាប់អញ្ចឹងគាត់យកគាត់យកតែរបស់សំខាន់ទៅឯងធុងតកធុងអីគ្រឿងកំប៉ុងហ្នឹងខ្ញុំដាក់មកធុងគាត់យកទៅមិនមកធុងហ្នឹងទៅអញ្ចឹងដូចជាឆាប់ដូចអីគាត់យកតែប៉ុណ្្នឹងឯងគាត់យកដើម្បីឲ្យយើងតាមតែលួចអញ្ចឹងណាអូនការកន្លងទៅរដ្ឋាភិបាលបានចេញសារាចរលុបចោលការយក PC និងការបង់ថ្លៃផ្សេងៗទៀតចំពោះការលក់ដូររបស់ពលរដ្ឋតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារទូទាំងប្រទេសចាប់តាំងពីចុងឆ្នាំ2016ក្រោយការផ្ទុះការរាលដាលនៃជំងឺ COVID-19 បានធ្វើឲ្យអ្នកប្រកបមុខរបរក្រៅប្រព័ន្ធមួយចំនួនពិសេសអ្នកប្រកបមុខរបរលក់តាមដងផ្លូវឬរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះក្នុងរាជធានីភ្នំពេញភាគច្រើនជាស្ត្រីនោះរងការប៉ះពាល់ផ្នែកសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរជាក់ស្ដែងអ្នកស្រីសឹមផារ៉េតបានបាត់បង់ប្រាក់ចំណូលស្ទើរទាំងស្រុងដោយសារមិនមានភ្ញៀវមកទិញម្ហូបអាហារដោយការមុនមានវិបត្តិជំងឺ COVID-19 និយាយទៅមក COVID នឹងចប់មកនឹងបងអ្នកលក់ចំណាយខ្ញុំនៅលក់បាយម្ហូបលក់បាយសាច់ហ្នឹងគឺប្រាក់ចំណូលខ្ញុំបាត់អស់ជាងពាក់កដាអត់មានលុយចូលមកអញ្ចឹងខ្ញុំត្រូវបាក់បាក់ប្រឈមមុខត្រង់ថាយើងពេលយើងឈឺអញ្ចឹងយើងអត់មានលុយយើងខ្វះខាតខ្វះទាំងលុយលៃផ្ទះទេបងខ្លាចប៉ុន្តែពេលអត់អីឲ្យកូនហូបយើងហិតតែបាក់ទេយើងត្រូវបាក់ចឹងយើងការពារខ្លះទៅចាញ់ទៅលក់ដូរខ្លះទៅដើម្បីมันបានលុយថ្លៃផ្ទះតែបានលុយថ្លៃហូបអ្នកប្រកបមុខរបរលក់តាមដងផ្លូវឬរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះភាគច្រើនជាប្រជាពលរដ្ឋក្រីក្រខ្វះចំណេះដឹងជំនាញនិងដើមទុនជាជនចំណាក់ស្រុកដែលរស់នៅពឹងផ្អែកទាំងស្រុងលើចំណូលប្រចាំថ្ងៃគត់គង់ជីវភាពគ្រួសារដោះស្រាយបំណុលបញ្ហាសុខភាពនិងការចំណាយផ្សេងៗខ្ញុំក៏ដោយគាត់ក៏ដោយសន្តិអ្នកខ្វះខាតឯងមិនគាត់មិនលក់មានណាគេចង់ស្វាយកូនមកហាព្រៀងហាខ្ចោចឹងដើរលក់ទេអូនអ្នកម្នាក់ចង់តែសុខសบายចង់តែនៅកន្លែងសុខដូចសារយើងអត់ចេះសរដល់ពេលចឹងយើងមានធ្វើអញ្ចឹងទៅធ្វើការឲ្យគេគេហៅអ្នកចេះអូនបើយើងអ្នកអត់ចេះក៏គេអត់ចូលដែរហើយក៏យើងបានដូចសារខ្ញុំលក់ហងៃពុកខ្ញុំខំចេះដូចសារខ្ញុំលក់ទៅខ្ញុំមានពេលមើលថែកូនដូចសារម៉ែឲ្យយើងចាស់ចាស់ចឹងយើងត្រូវការប្រឈមមុខច្រើនអញ្ចឹងយើងត្រូវយកគាត់ទៅតាមយើងអត់ហ៊ានបដាឲ្យទុកគាត់នៅកើនៅម៉ែអីយើងអត់មានប្រាក់ខែអីគាត់អញ្ចឹងយើងយកកូនទៅយើងយកទៅចងជើងគាត់អញ្ចឹងយើងនឹងស្បៀងដើរតាមអញ្ចឹងអគ្គលេខាធិការរងសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកកៅពឿនលើកឡើងថាអ្នកប្រកបមុខរបរលក់តាមដងផ្លូវក្នុងរាជធានីភ្នំពេញមួយចំនួនកំពុងបន្តប្រឈមបញ្ហាជីវភាពបំណុលគ្មានកន្លែងលក់ដូរជាដើមលោកថាដើម្បីដោះស្រាយបញ្ហានេះ
លុះត្រាតែអាជីវករទាំងនោះចង់ក្រងគ្នាជាសមាគមដូចជាសហជីពកម្មករក្នុងវិស័យរោងចក្រឬសហគ្រាសផ្សេងៗដើម្បីប្រមូលផ្ដុំសម្លេងសម្រាប់តស៊ូមតិឬតវ៉ាទាមទារការបែងចែកផលប្រយោជន៍ផ្សេងៗក្នុងសង្គមពីការអភិវឌ្ឍសេដ្ឋកិច្ចឬការកែលម្អទីក្រុងផ្សារលក់ទំនិញរបស់រដ្ឋនិងឯកជនដោយយុត្តិធម៌និងតម្លាភាពមជ្ឈបាយគឺមានតែមួយទេគឺគាត់ត្រូវតែចងក្រងគ្នាជាសមាគមជាសហជីពហ្នឹងគាត់ត្រូវមានតំណែងដើម្បីទៅជួយចរចាព្រោះច្បាប់ជាតិនិងអន្តរជាតិដែលរដ្ឋាភិបាលបានធ្វើសច្ចាបានគឺផ្ដល់សិទ្ធិឲ្យកម្មករចូលរួមចងក្រងហើយនឹងមានការទៅជួយចរចាគឺអនុសញ្ញាលេខ87ហើយនិង98ហ្នឹងគឺសំខាន់ណាស់គឺផ្ដល់សិទ្ធិឲ្យកម្មករធ្វើការចងក្រងគ្នាហើយនឹងសិទ្ធិក្នុងការចរចាចរចាហ្នឹងគឺចរចាជាមួយរដ្ឋាភិបាលនិងចរចាជាមួយនយោជកតាមការស្រាវជ្រាវរបស់អង្គការអុកស្ប៉ាំងកម្ពុជានៅឆ្នាំ2019មុខរបរលក់តាមដងផ្លូវបានផ្ដល់ការងារដល់ប្រជាពលរដ្ឋប្រមាណ 1.6 លានកន្លែងនៅរាជធានីភ្នំពេញមាន 1% ស្មើនឹង 16,050 កន្លែងនិង 75% ជាស្ត្រីខ្ញុំនៅឆ្ងល់អ្នកធ្វើការនិងអ្នករស់ស៊ីមិនបានគាត់បែងចែកថាខុសគ្នាអញ្ចឹងណាអូនរួចហើយគេមានតែរ៉ាប់រងព្រើដូចជាអ្នកធ្វើការគាត់មានបទសរគាត់មានកាតគាត់ទៅប៉ែតអស់លុយចំណាយខ្ញុំអ្នករស់ស៊ីពេលខ្ញុំទៅប៉ែតខ្ញុំទៅអស់លុយហើយគឺថាមកបាត់ខ្ទប់កូវីដអញ្ចឹងគេកម្មករគេបានលុយ 50% ពេលនេះពេលនោះមកបានច្រើនណាបានរត់ជួយហើយក៏ក្រុមហ៊ុនក៏គេជួយដែរអញ្ចឹងសម្រាប់ខ្ញុំអ្នករស់ស៊ីអត់ទាំងអស់អត់មានទាំងអស់កាតក៏អត់ប្រើជំនួយក៏អត់ហើយប័ណ្ណក្រីក្រក៏អត់មានអត់ទាំងអស់អញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំពិបាកធ្វើការឲ្យគ្នាលក់ដូរឲ្យគ្នាគេធ្វើការខ្ញុំអ្នកលក់ដូរប្រជាពលរដ្ឋឲ្យគ្នាហេតុអីបានគាត់បែងចែកខ្ញុំខុសគ្នាជាមួយអ្នកធ្វើការដូចជាបុគ្គលិកក្រុមហ៊ុនឬមួយក៏រោងចក្រ